បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជាទីស្រឡាញ់បាទសួស្តីបងប្អូនជនរួមជាតិទាំងអស់បាទជាទីនឹករលឹកបាទខ្ញុំហេងបរិយបាទជាគ្រូបង្វឹកគណិតសាស្ត្រនៃវិទ្យាល័យជាសិនសន្ធមុខបាទយប់នេះមកកេងអត់លក់គឺអង្គុយអានសភៅបាទសភៅដែលខ្ញុំលើកយកមកអាននេះគឺមានចំណងជើងថាអាចកំបាំងគុណិតអ្នកមានបាទអាចកំបាំងគុណិតអ្នកមានអ្នកមានគេមានអាចកំបាំងមកគេបាទហ្នឹងចឹងសភៅហ្នឹងគឺអាចកំបាំងគុណិតអ្នកមានបាទអឺចំពោះភាគ1បាទភាគ1ភាគទី1នេះគេលើកពីគម្រោងផែនការហិរញ្ញវត្ថុរបស់អ្នកបាទហើយចំណងជើងភាគ1គេណាអញ្ចឹងខ្ញុំចាប់តាមអានគម្រោងផែនការហិរញ្ញវត្ថុរបស់អ្នកបាទយើងទាំងអស់គ្នាកំពុងទៅរស់នៅក្នុងពិភពនៃភាពផ្ទុយគ្នាអ្វីទាំងអស់គឺសុទ្ធតែមានភាពផ្ទុយរបស់វាមានចុះមានឡើងមានភ្លើងមានងឹតអីហ្នឹងភាពផ្ទុយវាអញ្ចឹងណាហ្នឹងមានកាំងមានក្នុងមានយឺតមានលឿនមានឆ្វេងមានស្ដាំទាំងនេះគឺគ្រាន់តែជាឧបករណ៍បាទតិចតួចប៉ុណ្ណោះនៃអវយវ័យទាំងអស់ដែលមានភាពផ្ទុយគ្នានៅលើលោកនេះបាទដូច្នេះបើមានមកខាងវាត្រូវតែមានមកខាងទៀតអាចទៅរួចទេបើមានតែខាងស្ដាំអត់មានខាងឆ្វេងនោះគឺយ៉ាងនិយាយអញ្ចឹងហ្នឹងហើយវាមិនអាចអញ្ចឹងកើតឡើងទេបាទដូចគ្នានេះដែរពេលដែលមានក្រិតក្រមខាងក្រៅដែលនិយាយអំពីរឿងលុយកាក់វាក៏អាចមានក្រិតក្រមខាងក្នុងដូចគ្នាដែរក្រិតក្រមខាងក្រៅរួមមានអ្វីអ្វីផ្សេងផ្សេងដូចជាចំណេះដឹងផ្នែកធុរកិច្ចនិងការគ្រប់គ្រងហិរញ្ញវត្ថុនិងយុទ្ធសាសនៅក្នុងការបណ្ដាក់ទុនដែលសិតសឹងជារឿងសំខាន់សំខាន់ប៉ុន្តែក្រិតក្រមខាងក្នុងក៏សំខាន់មិនចាញ់គ្នាដែរបាទបើធ្វើការប្រៀបធៀបទៅយើងអាចធៀបជាមួយបាទជាងឈើបាទនិងឧបករណ៍របស់ជាងឈើបានណាការដែលយើងមានឧបករណ៍ជាងឈើដ៏ល្អបំផុតវាជារឿងណាសំខាន់យ៉ាងខ្លាំងប៉ុន្តែការដែលមានជាងឈើណាដ៏ចំណានដែលចេះប្រើឧបករណ៍នោះក៏មានសារៈសំខាន់មិនចាញ់គ្នាដែរគិតសពសពទៅគឺទៅអាចសំខាន់ជាងកថាបានព
ពាក្យមួយម៉ាត់ដែលខ្ញុំជួយចិត្តនិយាយបំផុតនៅក្នុងចំណោមពាក្យទាំងឡាយគឺត្រឹមតែការរស់នៅចំកន្លែងចំពេលវេលាវាមិនទាន់គ្រប់គ្រាន់នៅឡើយទេអ្នកត្រូវតែជាមនុស្សដែលស័ក្តិសមទៅនឹងកលតិស័កនិងមូលដ្ឋាននោះផងដែរអញ្ចឹងហ្នឹងចុះអ្នកវិញជាមនុស្សបែបណាដែរអ្នកគិតដូច្នេះអ្វីជាជំនឿរបស់អ្នកលក្ខណៈនិស័យទម្លាប់និងការសាំងធ្លាប់របស់អ្នកយ៉ាងណាដែរនិយាយឲ្យចំមែនទែនទៅគឺអ្នកគិតយ៉ាងម៉េចចំពោះខ្លួនអ្នកអ្នកមានទំនុកចិត្តលើខ្លួនឯងដល់កម្រិតណាដែរទំនាក់ទំនងរបស់អ្នកជាមួយនឹងអ្នកដទៃផ្សេងៗយ៉ាងណាដែរអ្នកចូលចិត្តមនុស្សដទៃកម្រិតណាតើអ្នកមានកម្រិតមានអារម្មណ៍តើអ្នកមានអារម្មណ៍ថាខ្លួនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីក្លាយជាអ្នកមានពិតប្រាកដឬនៅតើអ្នកអាចធ្វើការបានល្អដល់កម្រិតណានៅក្នុងស្ថានភាពដែលត្រូវប្រឈមមុខជាមួយនឹងការភ័យខ្លាចការព្រួយបារម្ភស្ថានភាពលំបាកលំបិនភាពតានតឹងលំបាកក្នុងចិត្តបាទហើយយើងឆ្លងទៅទំព័រមួយទៀតបាទអ្នកអាចធ្វើការបានឬទេគណៈដែលអ្នកកំពុងតែស្ថិតនៅក្នុងស្ថានភាពមានអារម្មណ៍ចង់ធ្វើការនោះការពិតនោះគឺលក្ខណៈនិស័យវិធីឬការគិតនិងជំនឿរបស់អ្នកជាកត្តាសំខាន់ដែលបង្ហាញនៅកម្រិតជោគជ័យរបស់អ្នកបាទលោកលោកនេះឈ្មោះអីទេបាទអានបាទបាទលោកស្ទូតវែលបាទជាភាសាអង់គ្លេសបាទស្ទូតវែលហ្នឹងគឺជាអ្នកនិពន្ធម្នាក់ដែលខ្ញុំជួចចិត្តបានបោលទុករួចហើយថាគន្លឹះសំខាន់ដែលនាំឲ្យទទួលបានជោគជ័យគឺបង្កើនធាមពលដល់ខ្លួនរបស់អ្នកគេឲ្យយើងបង្កើនធាមពលណាណាហើយដែលអ្នកធ្វើបានហើយបាទហើយពេលដែលអ្នកធ្វើបានហើយនោះអ្នកនឹងអូសទាញមនុស្សម្នាឲ្យចូលមករោគអ្នកដោយខ្លួនឯងហើយពេលដែលពួកគេលេចក្បាលមកនោះអ្នកក៏សរសេរវិក្កយបត្រប្រមូលលុយពីមនុស្សទាំងនោះបានដល់ងាយបាទ
ចំណុចសំខាន់នៅកន្លែងនេះគេដាក់ថាគោលការណ៍នៃភាពរុងរឿងប្រាក់ចំណូលរបស់អ្នកកើនឡើងស្របទៅតាមកម្រិតដែលអ្នករីកចម្រើនបាទហើយខ្ញុំអាននេះអត់មានបខំបញ្ញាប់ទៅណាទេគឺខ្ញុំអានបាទខ្ញុំអានទៅតាមវ័យដែលខ្ញុំអាចអានបានហើយមិនអានរੂរੂទេព្រោះខ្ញុំអានទៅតាមវ័យដែលខ្ញុំអានបានมันសំខាន់ថាអានលឿននេះបាទព្រោះអត់មានបញ្ញាប់ទៅណាបងអូខេបន្តទៀតហេតុអ្វីបានជាគម្រោងផែនការហិរញ្ញវត្ថុនៅក្នុងគូក្បាលរបស់អ្នកជារឿងដែលសំខាន់ខ្លាំងម្ល៉េះអ្នកប្រកាសជាធ្លាប់លើរឿងមនុស្សដែលបំផ្លាញលុយខ្លួនឯងខ្លះហើយដែលមើលទៅអ្នកធ្លាប់សង្កេតឃើញទេថាអ្នកខ្លះមានលុយច្រើនមហាសាលបាទមានលុយច្រើនប៉ុន្តែក្រោយមកបំផ្លាញលុយទាំងនោះតលតែអស់គ្មានសល់ឬក៏អ្នកខ្លះជួបឱកាសមាសណាឱកាសមាសបាទដែលអាចរកស៊ីបានចំណេញបាទចំណេញយ៉ាងច្រើនប៉ុន្តែបណ្ដែតបណ្ដោយឲ្យឱកាសទាំងនោះបាទរបូតបាត់ទៅនឹងហើយគឺអ្នកនឹងបានដឹងអំពីមូលហេតុពិតបើយើងមើលពីខាងក្រៅវាអាចមើលទៅដូចជាគ្រាមួយដែលមនុស្សបែបនោះកំពុងតែជួបគ្រោះកាចអ្វីមួយសម័យសេដ្ឋកិច្ចកំពុងតែធ្លាក់ចុះដំដាបបាទភាគហ៊ុនធ្លាក់ថ្លៃឬរឿងផ្សេងផ្សេងទៀតឡាក់បាទផ្ទុយទៅវិញបើយើងមើលឲ្យជ្រៅខាងក្នុងនោះវាត្រឡប់ទៅជារឿងមួយផ្សេងទៅវិញហ្នឹងឯងមូលហេតុពិតនោះគឺពេលដែលអ្នកមានលុយច្រើនក្នុងគណៈដែលស្ថានភាពចិត្តគំនិតអ្នកនៅមិនទាន់ព្រមទទួលយកនៅឡើយនោះទ្រព្យសម្បត្តិមួយដុំធំទាំងនោះក៏មិនអាចនៅជាមួយអ្នកបានយូរដែរហើយទីបំផុតអ្នកក៏ត្រូវបាត់បង់លុយណាទាំងអស់នោះទៅវិញជាមិនខានហ្នឹងហើយចាំបាត់បង់ជាមិនខាននេះបាទនៅពេលដែលគំនិតយើងអៀមតន់តួយោណាហ្នឹងហើយមនុស្សភាគច្រើនគឺពុំមានសមត្ថភាពនៅក្នុងខ្លួនឲ្យច្រើនល្មមដែលអាចរកនិងរក្សាលុយទុកនៅក្នុងចំនួនច្រើនបាននៅឡើយទេរួមទាំងការទទួលយកនៅការបង្កនិងសម្ពាធដែលចេះតែកើនឡើងជានិច្ចតាមចំនួនលុយនិងភាពជោគជ័យដែលពួកគេទទួលបាន
មកនេះហើយគឺជាមូលហេតុដំបូងដែលនាំឲ្យពួកគេមានឋានៈផ្នែកអរញ្ញវត្ថុដល់លំបាកលំបិនហើយគេថាឧទាហរណ៍ជាក់ស្ដែងគឺជាក់ស្ដែងបំផុតនោះគឺពួកមនុស្សដែលត្រូវឆ្នោតយោងតាមលទ្ធផលនៃវិភាគដែលបានរៀបការបាទដែលបានរៀបការឲ្យដឹងជាទូទៅណែជាទូទៅនោះមិនថាពួកគេត្រូវរង្វាន់ធំប៉ុណ្ណាទេអ្នកត្រូវឆ្នោតភាគច្រើនគឺសិតតែបានវល់ត្រឡប់មកឋានៈផ្នែកអរញ្ញវត្ថុដោយដើមជាមិនខាន clear ហ្នឹងបងប្អូនស្ដាប់យល់ណាហ្នឹងឯងគេចង់និយាយថាភាពមានបានវាមិនអាស្រ័យលើការលេងឆ្នោតនេះទោះវាមានវាត្រូវបានរង្វាន់ធំយ៉ាងណាក៏ដោយវានឹងវល់មករកសភាពដើមវិញគឺក្រលហានហ្នឹងណាហ្នឹងឯងមិនខានបាទមានន័យថាបើពីមុនក្រក៏ខ្លាចជាក្រដដែលណាដូចខ្ញុំនិយាយមែនខ្ញុំអត់តអានដល់កន្លែងហ្នឹងទេតែហ្នឹងគេនិយាយចឹងត្រូវហ្មងបាទដែលជាស្ថានភាពមួយស័ក្តិសមចំពោះពួកគេជាទីបំផុតត្រូវបាទត្រូវប៉ុន្តែផ្ទុយទៅវិញពួកមហាសិទ្ធិនេះអានច្បាស់តិចណាពួកតកតងនឹងសិទ្ធិបាទពួកមហាសិទ្ធិដែលកសាងទ្រពដោយញើសឈាមផ្ទាល់ខ្លួនខុសពីពួកដែលត្រូវឆ្នោតធ្លាប់សង្កេតមើលឬទេដែលសិទ្ធិទាំងនោះត្រូវដួលរលំពួកគេនឹងអាចរកលុយទាំងនោះបានមកវិញក្នុងរយៈពេលមិនយូរគុតអឧទាហរណ៍ដូចជាលោកដូណាល់ត្រាំបាទ idol របស់ខ្ញុំបាទអូណាត្រាំខ្ញុំស្គាល់គាត់ច្បាស់ហ្មងតែមិនដឹងថាគាត់ស្គាល់ខ្ញុំអត់ទេហ្នឹងជាឧទាហរណ៍ជាក់ស្ដែងគាត់ធ្លាប់មានទ្រព្យសម្បត្តិរាប់រយលានថ្ងៃមួយគាត់ក៏ត្រូវបាត់បង់ទ្រព្យទាំងនោះអស់ពីខ្លួនប៉ុន្តែ2ឆ្នាំបាទ2ឆ្នាំមកគាត់ក៏រកទ្រព្យទាំងនោះបានមកវិញថែមទាំងមានលុយច្រើនជាងមុនទៅទៀតបានន័យថា2ឆ្នាំក្រោយមកគាត់រកបានប្រាក់ច្រើនជាងមុនទៀតអូខាន់បាទហើយអ្វីបានជារឿងទាំងនោះណាកើតឡើងបែបនេះបាទនោះគឺទោះបីជាសិទ្ធិមួយចំនួនខាតបង់អស់លុយកាក់ប៉ុន្តែធៀបផ្សំដែលនាំឲ្យពួកគេទទួលបានជោគជ័យมันបានបោះបង់ទៅណានៅឡើយទេធៀបផ្សំដែលខ្ញុំនិយាយនោះគឺខួរក្បាល
ដែលគិតដែលគិតដោយពួកមហាសទ្ធិនឹងហើយបាទគឺគូក្បាលសំខាន់ណាស់បាទនៅក្នុងករណីរបស់លោកដូណាល់ត្រាំយើងក៏អាចហៅថាគូក្បាលមហាសទ្ធិនឹងហើយក្នុងករណីរបស់លោកដូណាល់ត្រាំយើងក៏អាចហៅថាគូក្បាលមហាសទ្ធិបាទឃើញទេគូក្បាលរបស់លោកដូណាល់ត្រាំនឹងគឺគូក្បាលមហាសទ្ធិបាទនឹងហើយទៅត្រូវអ្នកដឹងហើយមែនទេមនុស្សដូចដូណាល់ត្រាំនេះគ្មានថ្ងៃដែលគាត់ត្រឹមតែជាសទ្ធិប៉ុណ្ណឹងទេបាទប្រសិនបើគាត់មានទ្រព្យសរុបណាត្រឹម1លានដុល្លារចូលអ្នកគិតថាតើគាត់មានអារម្មណ៍យ៉ាងម៉េចជាមួយនឹងទ្រព្យនេះមនុស្សភាគច្រើនគឺអាចយល់ស្របគ្នាថាគាត់មានអារម្មណ៍ដូចជាអស់ភាពបរិសុទ្ធបាទគេអភិបាលសុទ្ធដូច្នេះការបរាជ័យពុំមែនជាទីបញ្ចប់នៃផ្នែកអរញ្ញវត្ថុវត្ថុនោះទេបាទឆ្លងដល់ទំព័របាទមួយទៀតហើយបាទអូខេអានប៉ុណ្្នឹងសិនណាហ្នឹងឯងចាំស្អែកចាំអានបន្តទៀតបាទអរគុណច្រើនបាទ